គួរហួចក្របីផ្អើលរត់ចូលឡានត្រូវឡានបុកងាប់២ក្បាលម្ចាស់ក្របីបដង្ទា5000ដុល្លារសមតិកិច្ខខាត់រទយន្តរហូតងាប់ត្រីអស់ជាង5តោនប្រព័ន្ធពិខាត់ព្រីវែងក្របីមួយវងប្រមាណ50ក្បាលផ្អើលរត់ចូលឡានធនធំដឹកត្រីមួយគ្រឿងបណ្ដាលឲ្យក្របីងាប់២ក្បាលនៅក្នុងកន្លែងកាត់ហេតហេតុការណ៍នេះគឺបានកាត់ឡើងនៅវិលីមម៉ងពីរេស៊ីល ថ្ងៃទី14ខែមិថុនាឆ្នាំ2021ត្រង់ចំណុចភូមិប្រៃកណ្ដៀងឃុំប្រៃកណ្ដៀងស្រុកពាមរខេត្តព្រៃវែងក្រុមក្រុមក្រោយពីកាត់ហេតម្ចាស់ក្របីបានទៅបង្កសកម្មភាពមូលដ្ឋានឲ្យខាត់ខ្លួនរទយន្តដឹកត្រីខលើចំណាយម្ចាស់រទយន្តដោះស្រាយជាមួយខ្លួនក្រោយបុកក្របីរបស់គាត់ដែលរត់តាមផ្លូវសកម្មភាពក្រោយទៅទៅបាន ពីបណ្ដឹងក៏បានខត់រថយន្តនោះដែលកំពុងដឹកត្រីប្រមាណជាង8តោនពីនោះម្ចាស់ក្របីបានបដិងទាមទារសំណងចំនួន75,000ដុល្លារពីភ្នាក់ងារខាររថយន្តដោយសាត្រីជាចរន្តតោននៅលើរថយន្តនោះម្ចាស់រថយន្តបានស្នើសុំឲ្យផ្ទេរត្រីទៅរថយន្តផ្សេងក៏ប៉ុន្តែមិនត្រូវបានអនុញ្ញាតភ្លាមភ្លាមនោះវេលាដល់ម៉ោង8យប់ថ្ងៃដដែលដល់ខ្លាចខូចត្រី ទើបមជ្ឈរជនសម្រាប់តម្កល់លុយចំនួន2000ដុល្លារដើម្បីសំយករទ្យុនចាញ់ប៉ុន្តែមិនត្រូវបានអនុញ្ញាតឡើយជាហេតុធ្វើឲ្យត្រីនៅក្នុងរទ្យុនប្រមាណ5ទៅ6តោនងាប់អស់និងខូចគិតជាតឹកប្រាក់ខ្ទង់រាប់ម៉ឺនដុល្លារដែលសារតកាយឺតចៅក្នុងការផ្ទើទៅរទ្យុនផ្សេង បបួនទៅនឹងករណីនេះលោកសេចពន្លកអធិការស្រុកពីមរបានប៉ាប់អង្គភិបសាព័រមានហ្វ្រេសញូឲ្យដឹងនៅក្នុងរសៀលថ្ងៃទី15ខែមិថុនាឆ្នាំ2020នេះថាពិតជាមានករណីគ្រុធណៈចរាចរបុកក្របីងប់ពីក្បាលពិតប្រខ័តមែនហើយលោកខាត់រទុននេះដោយសារបានទទួលពាក្យបណ្ដឹងពីម្ចាស់ក្របីលោកអះអាងថាលោកខាត់តាររទុនបំណោះតំណែងនៅក្នុងនោះមិនបានខាត់ទេហើយម្ចាស់រទុនបានផ្ទេត្រីនៅទីនោះប្រហែល ម៉ោងជាង7យប់ទៅរົດយន្តផ្សេងមួយទៀតផងដែរលោកបញ្ជាដូចនេះថាខ្ញុំខាត់តារົດយន្តទេតំណែងមិនបានខាត់ទេគាត់ផ្ទីតាឡានផ្សេងតាំងពីម៉ោង7ជាងខណៈឡានយើងខាត់ຕົកដើម្បីស្រាវជ្រាវរកបាត់ល្មើសតាមបណ្ដឹងរបស់ម្ចាស់ក្របីបើគ្មានបណ្ដឹងខ្ញុំក៏គ្មានសິດខាត់គេដែរក្របីនៅកន្លែងកាត់ហេតុប្រហែល50ក្បាលដើរពេញផ្លូវហើយបុកងាប់នៅក្នុងកន្លែង ពីក្បាលម្យ៉ាងវិញភ ieck ីខាងរថយន្តដឹកត្រីបានសម្ដែងក្នុងការខកចិត្តចំពោះដំណោះស្រាយរបស់សម្បត្តិกิจមូលដ្ឋានក្រោយមិនបានឲ្យផ្ទេតដំណេញទៅឡានផ្សៃទៀតជាហេតុនាំឲ្យខូចខាតនិងមិនមានអ្នកណាទទួលខុសត្រូវខណៈរថយន្តរបស់គាត់កំពុងបើកតាមផ្លូវហើយវងក្របីផ្អើលរត់ចូលប៉ុន្តែជាការកាត់សងកលក្នុងករណីសัตว์ពិសហណៈតាមផ្លូវហើយរត់ចូលរថយន្តអ្នកដំណើរមិនសូវឃើញមច្ចា ជិញមុខមអាអាអនុទេក្នុងករណីរដ្ឋជននោះរងនឹងការខូចខាតពិសេសរដ្ឋជនសេរីទ្នើបខណៈករណីនេះសាប់តែម្ចាស់ក្របីជិញមុខបដង្គាកីរដ្ឋជនឲ្យសងសំណងជាការងបក្របីរបស់គ្រូនទៅវិញខណៈក្របីនេះវាផ្អើលចូលឡានរបស់គេកំពុងធ្វើដំណើរតាមផ្លូវសាខាបាទនេះប្រិមត្តតែងទៅនឹងករណីរឿងក្របីនឹងវាបោល ចូលរົດយន្តហើយត្រូវរົດយន្តនឹងបុកងាប់ពីរក្បាលហើយម្ចាស់ក្ដីនឹងទាមទារសំណងឲ្យម្ចាស់រົດយន្តនឹងសងចំនួន5000ដុល្លាររហូតប៉ណ្ដឹងសមត្ថកិច្ចឲ្យជួយខွរົດយន្តដឹកត្រីនឹងຕົកបន្ទាប់ពីខွຕົកហើយធ្វើឲ្យត្រីនៅក្នុងរົດយន្តនឹងងាប់រហូតដាល់5តោនឯណោះបាទហើយគិតជាតឹកប្រាក់មិនធម្មតាទេខ្ទួង10000ដុល្លារឯដែរណា ហើយខាងនោះគឺមានការលើកវិញ្ញាជចេកពពាន់តានឹងរឿងសัตว์ពញ្ញៈឆ្លងកាត់ផ្លូវជាតិនេះយើងឃើញថាភិកចរើននៃសัตว์ដែលឆ្លងកាត់ផ្លូវជាតិដោយมันមានស្នាមគំនូសធ្វើដំណើរឆ្លងកាត់ណាមានន័យថាផ្លូវខ្លះវាមានកលលែងគំនូសសម្រាប់ຕົកឲ្យមនុស្សឬក៏សัตว์ឆ្លងកាត់ហើយកលលែងខ្លះក៏វាគ្មានដែរ ហើយភាគច្រើនណាស់ដែលសัตว์បោលចូលរថយន្តនេះគឺអ្នកដែលទៅទូខុសត្រូវនោះម្ចាស់សัตว์អាចណោះទៅវិញទេបាទព្រោះធម្មតាផ្លូវជាតិការធ្វើដំណើរមិនមែនយឺទេបាទលឺណាស់អញ្ចឹងទេគឺគេហាមសត្វចិញ្ចឹមរបស់យើងនឹងអាចឆ្លងកាត់ផ្លូវណាស់ជាពិសេសសត្វគោសត្វជ្រូកសត្វកបីយ៉ាងទៅព្រោះកាលណាដែលឆ្លងហើយគឺវាអាចធ្វើឲ្យអ្នកធ្វើដំណើរតាមដងផ្លូវនោះអាច មានគ្រោះថ្នាក់ដោយសារតែសັດពីហណៈរបស់យើងអញ្ចឹងមែនទែនទៅអ្នកដែលរងគ្រោះមិនមែនជាម្ចាស់សັດទេគឺជាអ្នកជិះតាមដងផ្លូវទៅវិញឥឡូវយើងសាកសម្មៃមើលក្នុងកាលណីហ្នឹងជាឧទាហរណ៍ថាមានម៉ូតូទៅវិញចុះពេលដែលជិះជីះប្របីផ្អើលមកប៉ះម៉ូតូយើងដួលធ្វើឲ្យយើងមានគ្រោះថ្នាក់កាលណីហ្នឹងសន្និសិទថាតន្តាជាអ្នកទទួលខុសត្រូវហើយណ៎ណាដែលជាអ្នកដែល រងគ្រោះប៉ັດប្រកាត់ចំឡើយគឺម្ចាស់ម៉ូតូអញ្ចឹងឲ្យបានគេហាមណាស់ឬបលែងគោកបៃឲ្យឆ្លងកាត់ផ្លូវជាតិហ្នឹងគឺគេហាមណាស់គេមិនមែនចិត្តតែឲ្យឆ្លងតាប្រទេសច្បាស់ទេគេមានពីលមានពលាមានកលែងឆ្លងត្រឹមត្រូវហើយដែលពីលដូចហັດការនឹងអញ្ចឹងកបៃវាផ្អើលមករត់មកចូលឡានហើយត្រូវម្ចាស់ឡានហ្នឹងបកងត់ពីក្បាល ដល់ថ្នាក់ម្ចាស់ឡាននឹងសុំតម្កល់លុយ2000ຕົកដោះស្រ័យហើយយកតែត្រីទៅសិនទៅដើម្បីកុំអោយនឹងត្រីងប់ក៏មិនសក់ចិត្តរហូតតរតែទុកត្រីនឹងឲ្យងប់អស់5ទៅ6តោនគ្នាអញ្ចឹងខាតឡងឆុងគ្នាងប់ហើយបាទម្ចាស់ឡាន 5 6តោនឬថាតម្លៃនឹងរហូតទៅដល់ខ្ទង់10,000ដុល្លារណោះបាទអញ្ចឹងទេគួរតែមានការថ្លឹងថ្លែងទាំងសមាជិកក៏ដូចជាអ្នកប៉ិដឹងម្ចាស់រទុននឹងថាតើយើងខុសឬក៏ម្ចាស់រទុនជាអ្នកខុសហើយតើពេលងាត់ត្រីអស់ខ្ទង់10,000ដុល្លារនឹងតើណណាជាអ្នកទទួលខុសត្រូវត្រីគាត់បាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា